Bọn em thì cầm nón chân tháp trung nâng tăng dữ. ព្រះគ្រីស្ទមួយអង្គទេដែលគ្រងរាជ្យសម្បត្តិតាំងពីមុនអស់កាលរហូតដល់អស់កាលមានព្រះណាមួយទៀតជំនួសព្រះអង្គបានឡើយនៅណាគេអះអាងថាជាព្រះគឺវិញ្ញាណបោកឆោតណាគឺជាវិញ្ញាណខ្លាំងខ្លាយចា៎